លោកអនុប្រធានាធិបតីអាមេរិក Mike Pence បានថ្លែងថាការបដិញ្ញាចិត្តរបស់អាមេរិកចំពោះសព្វនមិត្តឆ្លងមហាសមុទ្រអាតឡង់ទិកມັນមានការកែប្រែនោះទេការវិប្រហាររបស់លោក Trump ទៅលើប្រព័ន្ធផ្សព្វផ្សាយថាជាសត្រូវរបស់មនុស្សទៅបានដឹកលើជាប្រវត្តិសាស្ត្រ ចូលជួបបានបបោកយ៉ាងខ្លាំងនៅភូមិខាងត្បូងនៃរដ្ឋ California នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ដូចតទៅគោលនយោបាយការបរទេសអាមេរិកឆ្ពោះអាស៊ានជារឿងដែលគេផ្ចង់អារម្មណ៍សមាជិកសភាអាមេរិកជំរុញឲ្យកម្ពុជាតម្រូវចោលការធ្វើវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយ យងតាមសិតាវិមានលោកហ្វ្លីនទីប្រឹក្សាសន្តិសុខជាតិត្រូវបានសុំឲ្យចោះចេញពីតំណែងដោយសារបញ្ហាទំនុកចិត្តមិនមែនបញ្ហាផ្លូវច្បាប់ទេលោកអ្នកនាងបានស្ដាប់សេក្រេតារីការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងស្រីលក្ខណាចាស់សុំអញ្ជើញលក្ខណាចាស់សូមអរគុណអ្នកស្រីបិចិនដាលោកអនុប្រធាននាយកធំនៃសហរដ្ឋអាមេរិក Mike Pant បានថ្លែងប្រាប់នៅក្នុងសន្និសិទសន្តិសុខនៅក្នុងទីក្រុង Munich នៅថ្ងៃសៅរ៍នេះថាប្រវត្តិសាស្ត្រនិងជាសាស័យបង្ហាញថា នៅពេលដែលអាមេរិកនិងអឺរ៉ុបមានសន្តិភាពនិងភាពរុងរឿងយើងនឹងទទួលបានសន្តិភាពនិងភាពរុងរឿងនៅលើពិភពលោកទាំងមូលលោក Mike Pence បានថ្លែងនៅថ្ងៃសៅរ៍នេះថាថ្ងៃនេះជំនួសឱ្យលោកប្រធានាធិបតី Trump ខ្ញុំសូមធានាដល់គ្រប់គ្នាអាមេរិកគ្រប់គ្រងអង្គការ NATO យ៉ាងពេញទំហឹងហើយការប្រជាធិបតេយ្យរបស់สหรัฐអាមេរិកចំពោះសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់ទិករបស់យើងមិនមានការកែប្រែនោះទេលោកបានថ្លែងបន្ទាមថា ចុកវិស្នាររបស់អាមេរិកនិងអឺរ៉ុបគឺរួមចូលគ្នាចំណងមិត្តភាពរបស់យើងនៅសតវត្សកន្លងទៅនេះគឺមានភាពរឹងមាំអាមេរិកនិងការពីអ្នកទាំងអស់គ្នាលោក Mike Pence បានថ្លែងថា អង្គការអូតង់ទៅតែមានឥទ្ធិពលនៅក្នុងពិភពឌីជីថលដួតនៅក្នុងពិភពពិតៗផងដែរដើម្បីវិប្រយុទ្ធជាមួយនឹងក្រុមមួយចំនួនដោយក្រុមរដ្ឋអ៊ីស្លាមជាដើមដែលលោកបានថ្លែងថាប្រហែលជាក្រុមដកអាក្រក់បំផុតមួយនិងជាក្រុមដែលបានបង្ហាញពិភពសហវប្រៃផ្ស័យដែលមិនទ្រពគ្រឿងពីមុនមកចាប់តាំងពីមួយឆ្នាំសម័យមកលោកផែនស្មានស្វាស្វែងធានាដល់ সম্প នរបស់ខ្លួនជាថ្មីម្ដងទៀតថាអាមេរិក ក្រុមប្រធានអង្គការអូតង់ក្រោយពេលដែលលោកប្រធានាធិបតីสหรัฐអាមេរិក Donald Trump បានធ្វើអត្ថាធិប្បាយអំពីការកកស្ទះរបស់លោកចម្ពូលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin និងបានរិះគន់អង្គការអូតង់ក្នុងអំឡុងពេលដែលពិភពលោកកំពុងស្ថិតក្នុងភាពមិនប្រក្រតីមួយបណ្ដាប្រទេសថាភិបាលអឺរ៉ុបមិនពេញចិត្តចំពោះអត្ថាធិប្បាយរបស់លោក Trump នោះទេលោកផែនស្មានប្រាជ្ញាថាអាមេរិកនឹងឲ្យរុស្ស៊ីទៅទូខុសត្រូវ ការផ្តិតស្រុកលោកប្រធានាធិបតី Donald Trump បានបង្កើនការរីកលូតលាស់សារព័ត៌មានដែលរីកការពីរដ្ឋបាលរបស់លោកដែលការនេះបាននាំលោកទៅកាន់វេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គមដែលលោកចូលចិត្តជាថ្មីម្ដងទៀតលោក Trump បានសរសេរនៅលើបណ្ដាញសង្គម Twitter ថា ប្រព័ន្ធសព្វផ្សាយព័ត៌មានคล้ายๆគឺជាសត្រូវរបស់ពលរដ្ឋអមេរិកាំងសារដែលលោកបានទ្វីតដំបូងមួយបានលើកឡើងពីបណ្ដាញសារព័ត៌មាន The New York Times, CNN និង NBC News តែប៉ុណ្ណោះនៅក្នុងបញ្ជីសត្រូវរបស់លោកសារនោះត្រូវបានលុបចោលយ៉ាងឆាប់រហ័សហើយត្រូវបានជំនួសដោយសារស្ទើរតែដូចគ្នាមួយប៉ុន្តែបន្ថែមបណ្ដាញទូរទស្សន៍ក្នុងស្រុកពីរគឺទូរទស្សន៍ ABC និង CBS កាប៊ីប្រហារិករិគុណរបស់លោក트럼ป์នៅលើបណ្ដាញសង្គមចងក្រៅរបស់លោកប្រឆាំងនឹងបណ្ដាញសារព័ត៌មានគឺការមានឡើងក្រោយពេលដែលលោកប្រធានាធិបតីបានចាក់ចេញពីរដ្ឋធានី Washington ដើម្បីធ្វើដំណើរទស្សនកិច្ចទៅកាន់រោងចក្រផលិតយន្តហោះ Boeing នៅក្នុងរដ្ឋ South Carolina លោកប្រធានាធិបតីក្រោយមកបានធ្វើដំណើរឆ្លុះទៅកាន់រដ្ឋ Florida តែលោកនឹងចំណាយពេលនៅក្នុងភូមិមួយគ្រឹះ Maagou របស់លោកនៅចុងសប្តាហ៍នេះ ញ៉ាំភ្យុះដ៏ខ្លាំងក្លាមួយបានបោកបក់នៅក្នុងរដ្ឋ California ដោយបានបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បក់ខ្លាំងហើយនាំឲមមានការជំនឿមនុស្សចាញ់ពីផ្ទះសម្បែងជាង200ដែលស្ថិតនៅភូមិខាងកើតនៃទីក្រុង Los Angeles ភ្យុះនេះគឺជាភ្យុះចរន្តក្រោយគេហើយនៅក្នុងរដូវភ្លៀងប្រហែលខែនេះដែលបានជួយចរានដល់គ្រោះរាំងស្ងួតជាច្រើនឆ្នាំនៅក្នុងរដ្ឋ California នេះ។ ជូនីមន្តត្រូវបានគេរំពឹងថានឹងធ្វើឲ្យមានភ្លៀងធ្លាក់ខ្លាំងនៅភាគខាងជើងនៃរដ្ឋនេះនោះទេជាទីដែលផ្លូវទឹកនៅទំនប់ដរធំបំផុតរបស់អាមេរិកបានរងការខូចខាតដែលបានបង្កឲ្យមានការជំនលិះមនុស្ស188000នាក់ក្រមមន្ត្រីត្រួតពិនិត្យនៅទំនប់អូររវិលបានថ្លែងថាពួកគេជាជាជាក់ថាអាងស្តុកទឹកនេះអាចទប់ទល់ជាមួយនឹងព្យុះនេះបានដោយសារតែពួកគេបានបន្ទៀតគម្រិតនៃទំនប់នេះតាំងពីពេលដែលផ្លូវទឹកនៅទំនប់នេះបានរងការខូចខាតកាលពីសប្តាហ៍មុនមក ក្រុមបែកខ្លួនមួយរបស់ពួកតាលីបង់ដែលកំណត់ប៉ាគីស្ថានកំពុងចូលប្រកັນกองកម្លាំងសន្តិសុខនៅក្នុងប្រទេសប៉ាគីស្ថានថាបានសម្ ldap សមាជិករបស់ខ្លួនដែលកំពុងជាប់ឃុំនៅក្នុងការបះទង្គិចខ្លាំងៗប្រព័ន្ធផ្សព្វផ្សាយយោធាប៉ាគីស្ថានបានឲ្យដឹងថា กองกำลังสันติสุขបានសម្រាប់ភេរវជនជាង100នាក់នៅក្នុងការបងក្រាបទូតៀងប្រទេសដើម្បីជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់ក្រមសកម្មប្រយុទ្ធរួមមានទាំងការដាក់គ្រាប់បែកអត្តឃាតនៅឯកន្លែងទីសការៈបុជាស៊ូហ្វីដល់ប្រ៣លបៃលបាញ់នៅ phía ខាងត្បូងនៃប្រទេសនេះផងដែរសកម្មជន ជនភៀសខ្លួនអាមេរិកាំងដែលកំណត់សូម៉ាលីនឹងជាមេដឹកនាំសហគមន៍មួយរូបដែលកំពុងឈរឈ្មោះជាទីប្រឹក្សាទីក្រុង Boston បានថ្លែងថាលោកស្រីបានទទួលការគាំទ្រយ៉ាងខ្លាំងពីសម្ណៈសាធារណជនចាប់តាំងពីលោកស្រីបានប្រកាសឈរឈ្មោះការបោះឆ្នោតកាលពីពីសប្តាហ៍មុនប្រសិនបាលោកស្រីជាប់ជាអ្នកតំណាងសង្កាត់ Roxbury នៅក្នុងទីក្រុង Boston ក្នុង long ពេលបោះឆ្នោតក្នុងឆ្នាំនេះលោកស្រី Deep Joe Gibriel នឹងក្លាយជាជនអន្តរប្រវេសកាន់សាសនាអ៊ីស្លាមដំបូងគេបង្អស់តែឈ្នះជោគជ័យក្នុងការណែនាំនៅក្នុង ទីក្រុងនោះការប្រកាសឈលឈ្មោះរបស់លោកស្រី Jibril ធ្វើឡើង5ថ្ងៃបន្ទាប់ពីលោកប្រធានាធិបតីអាមេរិក Donald Trump បានចេញប័ណ្ណបញ្ជាប្រធានាធិបតីហាមមិនអនុញ្ញាតជនភៀសខ្លួនមកពីបណ្ដាប្រទេសកកាន់សាសនាអ៊ីស្លាមចំនួន7ធ្វើដំណើរជាបណ្ដោះអាសន្ននោះជាបន្តបន្តទៅទៀតនេះ POE មានសេចក្ដីរីការដូចតទៅគោលនយោបាយកាបរទេសអាមេរិកថ្មីចំពោះ ASEAN ជារឿងដែលគេផ្ចង់អារម្មណ៍ Somaticsepi Americh ជំរុញឲ្យកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយយោងតាមសេតវិមានលោក Flint ទីប្រឹក្សាសេដ្ឋកិច្ចត្រូវបានសុំឲ្យចោះចេញពីតំណែងដោយសារបញ្ហាទំនុកចិត្តមិនមែនជាបញ្ហាផ្លូវច្បាប់ទេហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានគណៈវិទ្យាតន្ត្រីរបស់ WA នៅរយៈពេលនេះ ជឹងនឹងលើកយកបទចម្រៀង4បទនៅក្នុង album Remember Me to Life របស់អ្នកចម្រៀងនឹងជាអ្នកនិពន្ធអាមេរិកាំងដាមកំណាទូស៊ីគឺអ្នកស្រី Original Scatterer គន្លងរដូវនេះកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA Piratini Washington បណ្ដាប្រទេសអាស៊ានទាំង10តែឆ្លោះបានរិះរាយជាមួយនឹងថ្នាក់ភិបស្មារមុខស្មារមកជាមួយសាររដ្ឋអាមេរិកក្នុងរដ្ឋបាលលោកប្រធានាធិបតីអូបាម៉ាហាក់ដូចជាកំពុងរងចាំយ៉ាងអន្តរជាចំពោះគោលនយោបាយកាបរទេសថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំថាតើអាស៊ាននឹងបន្តទំនាក់ទំនងល្អរវាងអាមេរិកអាស៊ាននេះដូចមុនទៀតឬក៏យ៉ាងណាលោកសុកខាមរ៉ានៃ VOA ក្នុងរដ្ឋាភិបាលវ៉ាស៊ីនតោនពិនិត្យមើលទំនាក់ទំនងអាមេរិកនិងអាស៊ាននេះបានរាយការណ៍មកថាក្រុមអ្នកតាមដាន និងអន្តរជាតិខ្លះបានសម្ដងមើលពីការដឹកនាំមួយរបស់លោកអូបាម៉ាដែលបានធ្វើជំពោះអាស៊ានជាពិសេសក្នុងកិច្ចប្រជុំកំពូលលើកដំបូងលើទឹកដីអាមេរិកកាលពីឆ្នាំទៅដែលបានបញ្ជាក់ពីសារៈសំខាន់ទៅវិញទៅមកជំពោះទំនាក់ទំនងសេដ្ឋកិច្ចនិងនយោបាយរវាងអាមេរិកអាស៊ានសូមលោកដានៀងស្ដាប់លេខាធិការនេះដោយតទៅនៅពេលក្រុមមេដឹកនាំអាស៊ានកំពុងរងចាំមើលគោលនយោបាយការបរទេសរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំ តាមគិតគូយានាចម្បោះតំបន់អាស៊ានដែលមានពរត់ជាង640លានអ្នកនោះក្រុមអ្នកវិភាគកិច្ចការតំបន់នឹងអន្តរជាតិខ្លះបានពលិទ្ធសារៈសំខាន់នៃគេដំណើរលោកអតីតប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ា1គឺការបង្កើនទំនាក់ទំនងរវាងអាមេរិកអាស៊ានដល់កម្រិតខ្ពស់មិនធ្លាប់មានពីមុនជាពិសេសការនេះបានបញ្ជាក់ដោយឯកឯងនៅក្នុងពេលកិច្ចប្រជុំកម្ពុជាអាមេរិកអាស៊ានលើទឹកដីអាមេរិកលើកដំបូងកាលពីពាក់កណ្តាលខែកុម្ភៈឆ្នាំ2016 លោកតាំងស៊ូមុនអ្នកជួមជ្ឈិមមណ្ឌលសិក្សាអំពីកិច្ចការអាស៊ាននៅក្នុងប្រទេសសិង្ហបុរីបានថ្លែងប្រាប់ VOE សហរដ្ឋអាមេរិកតាមប្រសារដើមថាកិច្ចប្រជុំសាននីឡែនគឺជាកិច្ចប្រជុំដែលបង្ហាញពីដំណាក់តំណងស៊ីជ្រើជឿជីវប្រវត្តិសាស្ត្ររវាងអាមេរិកនិងអាស៊ានហើយពេលនេះ વિદ્વા នទូជាចំណុចនៃការព្រៀបធៀបនិងឆ្លុះបញ្ចាំងអំពីអនាគតនៃកិច្ចព្រមព្រៀងទ្វេភាគីដែលមានសារៈសំខាន់ក្នុងក្រមរដ្ឋបាលលោកត្រាំសកម្មភាពនិងគោលយោបាយលោកត្រាំមកកណ្ដាលអាស៊ាន នៅមិនអាចជះវាងបានទេចំពោះការទៀងចំណាប់អារម្មណ៍ប្រៀបធៀបជាមួយនឹងគោលនយោបាយទាំងឡាយរបស់រដ្ឋបាលលោកអូបាម៉ានោះលោកបានដាក់ការសង្ស័យចំពោះរដ្ឋបាលលោកត្រាំចំពោះការដំណើររបស់លោកបារ៉ាអូបាម៉ាដែលបានធ្វើឲ្យសហរដ្ឋអាមេរិកនិងអាស៊ានមានទំនាក់ទំនងឈានដល់កម្រិតយុទ្ធសាសដោយចោទជាសំណួរតាមខ្លឹមសារដើមទៀតថាហើយទោះបីបានជាគ្មានកិច្ចប្រជុំកំពូលត្រូវបានធ្វើឡើងមុនរដ្ឋបាលលោកអូបាម៉ាប្រសិនបើយ៉ាងអាស៊ានត្រូវគេគិតថាជាផ្នែកមួយនៃកេតដំណើររបស់អូបាម៉ា អញ្ចឹងដំណាក់ដំណងធ្វើភីកីអាចត្រូវកាត់បន្ថយនិងមិនដំណើរការទៅមុខក្រោមរដ្ឋបាលរបស់លោកត្រាំទេដោយលោក A Ibrahim Almutaki ជានាយកគណៈវិទ្យាសិក្សាស្រាវជ្រាវអាស៊ាននៃមជ្ឈមណ្ឌល Habibie Center នៅក្នុងប្រទេសឥណ្ឌូនេស៊ីបានថ្លែងថាផលប៉ះពាល់នៃដំណាក់ដំណងអាស៊ានអាមេរិករយៈពេល1ឆ្នាំបន្ទាប់ពីកិច្ចប្រជុំកម្ពុជាត្រូវធ្វើឡើងនៅលើទឹកដីអាមេរិកជាលើកដំបូងនោះ បានធ្វើឲ្យមានជាកង្វល់ពីលោកដូណាល់ត្រាំបានក្លាយជាប្រធានាធិបតីដូចទៅហើយមនុស្សតែទួតដែលបាន depend ទុកថាលោកដូណាល់ត្រាំអាចក្លាយជាប្រធានាធិបតីនៅក្នុងលោកសេរីហើយដើម្បីគ្មានការសង្ស័យនោះសេចក្តីថ្លែងការណ៍របស់លោកជាចរើនបတ်បញ្ជាលោកជាចរើនហើយសម្បីតែអេរីយ៉ាប័តរបស់លោកបានធ្វើឲ្យតំបន់ធ្លាក់ចូលទៅក្នុងភាពស្មុគស្មាញហើយគេបានកត់ថាទឹកប្រជុំកំពូលលើកទឹកដីអាមេរិកគឺជាការបញ្ជាក់មួយថាទំនាក់ទំនងអាមេរិកអាស៊ានអាចនៅតែកាន់ខ្លាំងហើយភាគីទាំងពីរ បានយល់ថាគេបានបដិញ្ញាស្មារភាពគ្នាចំពោះគិកក្នុងប្រៃនេះតើជាអកុសលជាងពិតជាមិនតន់ដឹងច្បាស់គ្រប់គ្រាន់ដែលឡាយថាតើគោលនយោបាយការបរទេសរបស់លោកត្រាំនៅដំណើរការទៅយ៉ាងណាបើតាមការអះអាងរបស់លោកស្រីស៊ីហូកូគូតូនៃអង្គការតាក់តែងគោលនយោបាយឬមជ្ឈមណ្ឌល Woodrow Wilson Center នៅក្នុងរដ្ឋធានី Washington បានថ្លែងថាមានការផ្លាស់ប្ដូរចំពោះ ប្រតិអាស៊ียนមុនពេលสหរដ្ឋអាមេរិកមានគោលនយោបាយថ្មីកត្តជាมันយកចិត្តទុកដាក់លើប្រទេសអាស៊ានដតីបានច្បាស់លាស់ដោយជារដ្ឋបាលលោកអូបាម៉ាបានធ្វើទេលោកស្រីបានថ្លែងយ៉ាងដូចនេះដោយយងទៅលើដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសប្រទេសអាមេរិកជីមមាតិសទៅកាន់ប្រទេសអាស៊ី២ដែលជាសម្ព័ន្ធមិត្តដ៏ខ្លាំងក្លារបស់អាមេរិកជាយូរយវែងមកគឺប្រទេសជប៉ុននិងកូរ៉េខាងត្បូងដំណើរគ្នាដែលប្រទេសអាស៊ានផ្សេងៗងាកទៅរកការធ្វើកិច្ចប្រំពៃងជាមួយប្រទេសចិន លោកស្រីបានអះអាងថាជាការល្អដែរដើម្បីឲ្យតំបន់អាស៊ាននិងប្រទេសអាស៊ានពង្រឹងខ្លួនឯងឱកាសរបស់ប្រទេសចិនកាន់តែកើនឡើងនៅក្នុងពេលអាមេរិកមិនទាន់សម្រាប់ចាត់ច្បាស់ចំពោះគោលនយោបាយទៅកាន់តំបន់អាស៊ានទូជារដ្ឋាភិបាលលោកដូណាល់ត្រាំមិនទាន់បញ្ជាក់ថានឹងបន្តដំណែងតំណងឬបង្កើតតំណែងជាមួយនឹងអាស៊ានក្តីតែក្រុមអ្នកវិភាគខ្លះចាត់ទុកថាអាស៊ានជាតំបន់ដែលមានសក្តានុពលដែលថាប្រសិនបើសហរដ្ឋអាមេរិក មិនបន្តកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខដើម្បីផលប្រយោជន៍ទៅវិញទៅមករវាងភាគីទាំងពីរនោះនឹងជៀសមិនផុតពីការຕົកឱកាសឲ្យប្រទេសចិនមានប្រៀបកាន់តើខាងជាងសាររដ្ឋអមរិកនោះទេលោក A អ៊ីប្រាហ៊ីមអលម៉ូថាគីជានាយកគណៈវិទ្យាសិក្សាស្រាវជ្រាវអាស៊ាននៃមជ្ឈមណ្ឌល Habibi Center នៅក្នុងប្រទេសឥណ្ឌូនេស៊ីបានថ្លែងបន្តថាក្រុងបេកាំងនឹងឆ្លៀតឱកាស ក្នុងពេលរដ្ឋបាលរបស់លោកដូណូត្រាំកំពុងរៀបចំរដ្ឋបាលនឹងគោលនយោបាយការបរទេសលំអិតរបស់លោកលោកបានថ្លែងតាមខ្លឹមសារដានទៀតថាក្រុងប៉េកាំងប្រកាសជាមិនបាត់បង់ពេលវេលាណាមួយក្នុងការព្យាយាមទាញយកផលប្រយោជន៍ពេញលេញពីពិភពច្បងច្បងនិងគ្មានសំណាប់ធ្នាប់ដែលចង្អុលពីរដ្ឋបាលលោកត្រាំទេជាឧទាហរណ៍លោកស៊ីជីងពីងបានបញ្ជាជំហរចិនថាជីជាងអៃពាណិជ្ជកម្មសេរីឧទាហរណ៍ផ្សេងទៀតគឺនៅគណៈដែលលោកត្រាំបានធ្វើឱ្យមានការអន់ចិត្តដល់ប្រទេសអារ៉ាប់ នឹងរដ្ឋដោយការសាសនាអ៊ីស្លាមដោយការដកស្ថានទូតអាមេរិកក្នុងប្រទេសអ៊ីស្រាអែលទៅកំទីក្រុងយេរូសាឡឹមលោកស៊ីជីងពីងបានអព្ភិពលនេះឲ្យមានការបង្កើតប្រទេសប៉ាឡេស្ទីនដោយដាក់យេរូសាឡឹមខាងកើតជារដ្ឋធានីរបស់ខ្លួនលោកក៏បានបន្តតាមខ្លឹមសារដើមនៅក្នុងនៃយ៉ាងដូចនេះទៀតថាក្នុងនៃនេះខ្ញុំគិតថាជិះនឹងធ្វើស្តៀងគ្នានេះដែរក្នុងតំបន់អាស៊ានប្រសិនបើសហរដ្ឋអាមេរិកមិនធ្វើទំនាក់តំណងជាមួយប្លុកអាស៊ានទេការនេះបានកើតឡើងខ្លះខ្លះហើយ ទោះជាប្រទេសចិនបានចោះហត្ថលេខាលើកិច្ចប្រំពៀងផ្នែកការពាទេសជាមួយម៉ាដេស៊ីនិងថែមទាំងជាមួយប្រទេសហ្វីលីពីនផងដែរបើទោះជាមានបញ្ហាចំនួនដែនអធិបតេយ្យជាមួយប្រទេសទាំងនេះក្នុងតំបន់សមុទ្រខាងស្មុកដីលោកតាំងស៊ូមុនជានាយកមកឆិឥមនដុលសិក្សាអំពីកិច្ចការអាស៊ីក្នុងប្រទេសសិង្ហបុរីបានយល់ឃើញស្រដៀងគ្នាដោយបានចោទជាសំណួរថាតើសហរដ្ឋអាមេរិកនឹងទុកឲ្យចិនបន្តអធិពលនៅក្នុងតំបន់ឬយ៉ាងណាលោកបានបញ្ជាក់តាមក្រុមសារដើមទៀតថា តំណតំណងអាស៊ានជាមួយប្រទេសចិននឹងបន្តដូចចម្ងានតាមធម្មជាតិទោះជាសហរដ្ឋអាមេរិកមានឬគ្មានសកម្មភាពបញ្ហាសំខាន់សម្រាប់អ្នកតាក់តែងគោលយោបាយសហរដ្ឋអាមេរិកគឺថាតើក្រុងវ៉ាស៊ីនតោនមានឆន្ទៈដើម្បីស្រោលឡើងវិញចំពោះតំណតំណងអាស៊ានដើម្បីបង្កើនឧត្តមភាពក្នុងតំបន់ហើយបញ្ជាការលះបង់យុទ្ធសាស្ត្រឲ្យចិនឬយ៉ាងណា លោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាកនយោបាយនៅក្នុងតំបន់បាននិយាយថាសេដ្ឋកិច្ចនិងនយោបាយត្រូវដើរជាមួយគ្នាក៏ប៉ុន្តែលោកឃើញថាសហរដ្ឋអាមេរិកមានការពង្រឹងសន្តិសុខខ្លាំងជាងសេដ្ឋកិច្ចមកទល់នឹងពេលនេះតែក៏ប៉ុន្តែអ្វីដែលយើងគួរច្បាស់គឺផ្នែកសន្តិសុខគឺសហរដ្ឋអាមេរិកនៅដែលបដអាកការយុទ្ធចិត្តទុកដាក់នៅក្នុងតំបន់អាស៊ីស៊ីផិចយើងនេះដោយសារតែកតាចិននិងប្រទេសខាងជើងក៏ឡងទៅលោកមាតិសរដ្ឋព្រៃការកព្វជីវិតហ្នឹងក៏មាន សេដ្ឋកិច្ចនៅកូរ៉េក៏នឹងបង្ហាញអំពីគូម្មុំរបស់អាហ្វ្រិកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកចាក់ទោនក្នុងខ្សែសង្វាក់សពក៏ប៉ុន្តែបើយើងមើលពីកម្សួលទៅវាខោយជិះស្បីផាអូបាម៉ាអាចទូរន िती រូបភាពពីក្នុងតំបន់នេះក៏វាផ្ដល់ច្រើនដែរដោយសារតា TPP លោកបានថ្លែងយ៉ាងដូចនេះដោយយងទៅលើការដែលរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំបានសម្ដែងលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រហៅថា TPP ជាមួយបណ្ដាប្រទេសក្នុងតំបន់អាស៊ីដែលជាកេរដំណែលរបស់រដ្ឋបាលលោកអូបាម៉ាទូជាយ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាគេពិបាកនឹងទូតទីឲ្យប្រទេសអាស៊ានកំពុងរង់ចាំមើលថាតើលោកដូណាល់ត្រាំនឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ីបូពានិងកិច្ចប្រជុំកំពូលអាស៊ានគម្រិតណានៅប៉ុន្មានខែខាងមុខនេះដែលប្រទេសហ្វីលីពីនធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំទាំងនោះ លោកឈឿងវណ្ណរិទ្ធបានបន្ថែមទៀតថាលោកប្រធានាធិបតីដូណាល់ត្រាំមិនគួរលុបចោលការដំណាលរបស់លោកអូបាម៉ាដែលបានបង្កើនការជឿទុកចិត្តជាមួយនឹងអាស៊ាននិងកិច្ចសហប្រតិបត្តិការផ្សេងផ្សេងដែលមានភាពស៊ីជ្រៅនោះទេហើយយើងឃើញថា legacy អូបាម៉ានឹងគួរតែរក្សាហើយរដ្ឋាភិបាលថ្មីនឹងគួរតែបន្តនៅពោលយុបៃ rebalancing ក្បពអូបាម៉ាមកតំបន់អាស៊ីពីព្រោះថាមិនមែនតែជាផលប្រយោជន៍របបទេគឺផលប្រយោជន៍អាមេរិកតែម្ដងគឺផលចៅជាតិ បអរិចព្រ <world premier> <quotenotplayer> ោះថាដៃគូពាណិជ្ជកម្មដៃគូពលនយោបាយអីគឺនៅក្នុងតំបន់ហ្នឹងទាំងអស់ហើយបញ្ហាសន្តិសុខបញ្ហាអីហ្នឹងក៏វាសំខាន់តែយ៉ាងទេมันត្រូវប្រឡេកតំបន់ហ្នឹងទេគឺត្រូវបន្តនៅការកសោនយោបាយទីប៉ាលរបស់យូកូប៉ាម៉ាលោកអ័ស្មាត់រីសែលប៉ាណាម៉ាលេខាទូតទី1នៃស្ថានទូតឥណ្ឌូនេស៊ីប្រចាំរដ្ឋធានីវ៉ាស៊ីនតោនបានថ្លែងប្រាប់ VOA data លោកអូបាម៉ាបានកសាងនិងពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសអាស៊ានដល់កម្រិតខ្ពស់បានបញ្ជាក់ថាប្រទេសអាស៊ានកំពុងរងចាំមើលគោលនយោបាយការបោះទេសរបស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ាន10ប្រទេសនេះកិច្ចប្រជុំនៅរូម៉ានីយាឋានលំហាកាយ Saniland នៅសង្កាត់ Rachel Murad រដ្ឋ California បានចេញជាសេចក្តីថ្លែងការណ៍រួមមួយកាលពីឆ្នាំទៅរវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ានិងមេដឹកនាំអាស៊ានទាំង10 អ្នកតោងទៅនឹងកិច្ចសកម្មប្រតិបត្តិការលើវិស័យជាច្រើនរាប់បញ្ចូលទាំងសេដ្ឋកិច្ចពាណិជ្ជកម្មសេរីភាពនីវាចរការដោះស្រាយបញ្ហារួមគ្នាដូចជាប្រឆាំងនឹងអង្គភាពភេរវកម្មការជួញដូរមនុស្សបញ្ហាប្រែប្រួលអាកាសធាតុបញ្ហាសមត្ថជនខាងតំបងក្រៅពីបញ្ហាពង្រឹងច្បាប់សេរីភាពនិងបញ្ហាសិទ្ធិមនុស្សជាដើមនោះប្រទេសអាស៊ានទាំង10ជាតំបន់ទីផ្សារសេដ្ឋកិច្ចទី5នៅក្នុងពិភពលោកដែលមានផលិតផលសរុបរួមគ្នារហូតដល់ទៅ7លានលានកន្លះ បតីអាស៊ានទាំង10មានកម្ពុជាឥណ្ឌូនេស៊ីឡាវភូមាថៃហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីប៊្រុយណេនិងវៀតណាមរីកាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VUE សហរដ្ឋអាមេរិកសភាកម្ពុជាក្រុងបានកិច្ចប្រជុំនៅសប្តាហ៍ក្រោយដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរងចម្រាស់សមាជិកសភាសហរដ្ឋអាមេរិកមួយរូបបានជំរុញអោយសភាកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់នេះលោកអឺសុធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសមាជិកសភាសហរដ្ឋអាមេរិកមួយរូបជំរុញអោយរដ្ឋសភាកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរងចម្រាស់ ន <Trib forums> ៅសមាជិកសភារដ្ឋអាមេរិករូបនេះយល់ថាវិសោធនកម្មច្បាប់នេះនឹងអាចនាំឲ្យកម្ពុជាក្លាយជាប្រទេសឯកបកការជំរុញរបស់សមាជិកសភារដ្ឋអាមេរិកនេះធ្វើឡើងស្របពេលដែលរដ្ឋសភារកម្ពុជាក្រុងបើកកិច្ចប្រជុំដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅសប្ដាក្រោយក្នុងកិច្ចប្រជុំសភារដ្ឋអាមេរិកកាលពីថ្ងៃទី15ខែកុម្ភៈក្នុងទីក្រុងវ៉ាស៊ីនតោនឌីស៊ីសមាជិកសភារដ្ឋអាមេរិកលោក Allen Lowenthal បានលើកឡើងពីការលេឈប់របស់លោកសមរង្ស៊ីពីប្រធានគណបកសង្ កាប៊ីស្បារ៉ាមុននៅក្នុងការប្រជុំនឹងការស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកបានត្អូញថាវិសោធនកម្មច្បាប់នេះអាចនាំឲ្យមានការរំលាយគណៈបកប្រឆាំងប្រសិនបើលោកសោមនឹងស៊ីបន្តធ្វើជាប្រធានបកលោក Allen Lewenthal បានថ្លែងបន្តថា This law on political parties would give the government far-reaching powers to shape the political policy and hold power over the judiciary in the context of the policy committee under the district. ខ្ញុំជំរុញរដ្ឋសភាកម្ពុជាទម្លាក់ចោលច្បាប់ដែលមិនស្របតាមលទ្ធិប្រជាធិបតេយ្យនេះដែលច្បាប់នេះធ្វើឲ្យកម្ពុជាក្លាយជារដ្ឋឯកបប្រកបដោយគ្រោះថ្នាក់ហើយខ្ញុំជំរុញរដ្ឋសភាអនុញ្ញាតឲ្យប្រជាពលរដ្ឋកម្ពុជាជ្រើសរើសអ្នកដឹកនាំរបស់ពួកគេដោយសេរីគំរងនឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបានធ្វើឡើងតាមសំណើរបស់ដំណាងរៀបគណៈបកប្រជាជនកម្ពុជាចំនួន60រូប បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះលោកហ៊ុនសែនបានបញ្ជាឲ្យកំណត់ថាប្រធានឬអនុប្រធានគណៈបកត្រូវតែជាជួនគ្មានទុបបីហើយគណៈបកនឹងត្រូវរំលែកចោលប្រសិនបើមេដឹកនាំគណៈបកណាមួយប្រព្រឹត្តកំហុសធ្ងន់ធ្ងរគណៈបកសង្គ្រោះជាតិបានជំទាស់នឹងការធ្វើវិសោធនកម្មនេះនិងបានស្នើឲ្យបញ្ជាពេលក្នុងការធ្វើវិសោធនកម្មទោះយ៉ាងណាតំណាងរាស្ត្របកប្រជាជនកម្ពុជាចំនួន10រូបនៅគណៈកម្មាធិការចន្ទ្រៃរដ្ឋសភា បានចរាចរសម្ដៅនេះនឹងសម្រេចបើកអង្គប្រជុំពេញអង្គវិសាមញ្ញនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយដើម្បីបោះឆ្នោតធ្វើវិសាស្តនកម្មច្បាប់នេះលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាកម្ពុជាចរាចរការលើកឡើងរបស់សមាជិកសភាអាមេរិកលោកអះអាងថាវិសាស្តនកម្មច្បាប់នេះមិនខុសពីគោលការណ៍ប្រជាធិបតេយ្យហើយមិនសំដៅលើគណៈបកណាមួយនោះទេលោកលេងពេញឡុងបានប្រាប់ VOE នៅថ្ងៃប្រហែលនេះថាសភាកម្ពុជានឹងបើកកិច្ចប្រជុំនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយដោយការគ្រងទុកបើទោះបីជាគណៈប គណៈបអិជុនកម្ពុជាមានសម្ដែងគ្រប់គ្រាន់ក្នុងការធ្វើវិសាលធនកម្មច្បាប់នេះក្នុងនៃលទ្ធិប្រជាប្រត័យហ្នឹងមាននបានគេគេកំណត់ណាយគេមានសិទ្ធិអនុវត្តយោបាយរបស់គេហ្នឹងហើយអ្នកដែលធ្វើការវិจัยគឺវិទ្យាពលរដ្ឋនៅវិញ្ញាណតាមទិសជឿនតៃហើយការងារនេះវាមិនមែនសម្ដៅទៅឯកបកអីទេកម្ពុជាមានគណៈបអិនយោបាយជាង70គណៈបៈក្នុងនោះគណៈបៈដែលបានចុះបញ្ជីនៅกระทรวงមហាផ្ទៃមានជាង40លោកសុនឆៃ ដំណាងរិះនឹងជាប្រធានក្រុមសភាគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាប្រសិនបើការធ្វើវិសោធនកម្មច្បាប់គឺដើម្បីអនុវត្តជាមួយគ្រប់គណៈបកនយោបាយនោះសភាគូបើកការពិគ្រោះយោបល់ជាមួយគ្រប់គណៈបកនយោបាយលោកសុនឆៃបន្តថាកន្លងទៅសហគមន៍អឺរ៉ុបក៏ធ្លាប់បានសំដាញការព្រួយបារម្ភពីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះផងដែរលោកថា កម្ពុជាគូស្ដាប់មតិយោបល់ពីប្រទេសដែលមានពីសោតក្នុងការអនុវត្តប្រជាធិបតេយ្យដោយជាសហរដ្ឋអាមេរិកនិងអឺរ៉ុបគណៈបក្សសង្គមជាក៏យកប្រឆាំងតាមមតិយោបល់ដែលមានអ្នកដែលមាន យ <Suce> ល by... <t402> ់ក or... ៏ល or... ំទៅជាងសាភូមមរាជធានីដែលការច្បាប់នេះມັນល្អហើយច្បាប់នេះគឺមិននាំបង្កការលបបទៅអឺនៃពីទីប្រទេសបក្ស័យទៅទីការពគពព្រជាទៅស្មារមុខក្នុងការបោះឆ្នោតដូច្នេះខ្ញុំយល់ថាវានឹងចាប់បាត់នេះច្បាប់នេះហើយយល់ថាគណៈបកកំណត់យល់ទៅពិចារណាឡើងវិញណាច្បាប់ស្ដីពីគណៈនយោបាយដែលត្រូវបានអនុម័តឲ្យប្រើប្រាស់កាលពីឆ្នាំ1597នោះមាន11ចម្ពុះនិង48ម៉ែត្រា ដំណាងរិះគណៈបកកាន់អំណាចបានស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះដោយស្នើឲ្យកែប្រែមាត្រាចំនួន23ឲ្យបន្តែមមាត្រាចំនួន5ទៀតបើតាមលោកសុនឆៃគណៈបកសង្គ្រោះជាតិនិងបើកកិច្ចប្រជុំនៅថ្ងៃអាទិត្យដើម្បីពិនិត្យមើលសិក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលធ្វើឡើងដោយសមាជិកសភាគណៈបកប្រជាជនកម្ពុជានិងសម្ដេចថានឹងត្រូវចូលរួមកិច្ចប្រជុំនៅថ្ងៃច័ន្ទឬយ៉ាងណារាយការណ៍ពីរដ្ឋធានីភ្នំពេញខ្ញុំសធឿត VOA អឡូឡូនៅនាងគីទីមេត្រៃ នៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័រមៀនលើកទី2 VOA មានកម្មវិធីតន្ត្រីរបស់ VOA នៅរាត្រីនេះយើងនឹងលើកយកបទចម្រៀង4បទនៅក្នុង album Remember Me to Live របស់អ្នកចម្រៀងនឹងជាអ្នកនិពន្ធអាមេរិកកាំងដើមកំណើតរុស្ស៊ីគឺអ្នកស្រី Regina Skepter តើទៅទៀតនេះនាងស្រីលក្ខណានឹងជូនដំណឹងរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2អមេរិកស្តាក់ស្ទើរស្ងោការបញ្ជាក់ពីការធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីរបស់ឧត្តមសេនីអ៊ីរ៉ង់ដែលថិតក្រោមការដាក់ត onar កម្មលោកត្រាំមានបេក្ខជន4នាក់សម្រាប់ដំណែងជាទីប្រឹក្សាសន្តិសុខជាតិជំនួសឲ្យលោកហ្វ្លីនព័ត៌មានដែរអមេរិកបង្ហាញនៅក្នុងកិច្ចប្រជុំសម្ងំជាមួយនឹងមន្ត្រីការទូតកម្ពុជាកម្ពុជាបង្ហាញពីអតិភិបរបស់លោកត្រាំ លំដាប់តទៅទៀតនេះនាងស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមជំរាបលក្ខណាចាសសូមអរគុណអ្នកស្រីប៉ចិនដារដ្ឋបាលលោក트럼បានបាននឹងថាខ្លួនមិនអាចបញ្ជាក់បានទេថាតើលោកឧត្តមសេនីអ៊ីរ៉ង់ដែលត្រូវបានក្រុមព្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិហាមប្រាមមិនអោយធ្វើដំណើរទៅក្រៅប្រទេសនោះបានធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនៅសប្តាហ៍នេះឬយ៉ាងណានោះទេបើទូបីជាសមាជិករដ្ឋសភាររបស់អាមេរិកដ៏ល្បីល្បាញមួយរូបនិងបណ្ដាញសារព័ត៌មានបានថ្លែងថា លោកបានធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីក៏ដល់ក្តីនៅក្នុងអ៊ីមែលមួយឆ្លើយតបទៅកាន់ VOA សេវាភាសាเปอร์សៀនកាលពីថ្ងៃសុក្រមន្ត្រីមួយរូបរបស់ក្រសួងការបរទេសបានស្នើសុំមិនមិនចេញឈ្មោះបានថ្លែងថារដ្ឋាភិបាលកំពុងប្រុងប្រយ័ត្នពាក់ទិននឹងសេចក្តីនាយកាព័ត៌មានអំពីការធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនាពេលថ្មីថ្មីនេះរបស់លោកឧត្តមសេនីខាសេមសូលេម៉ានីដែលជាមេបញ្ជាការនៃកងប្រតិបត្តិការពិសេស និងកងកម្លាំងការពារបដិវត្តអ៊ីស្លាម IRGC ដែលជាកងកម្លាំងពិសេសរបស់អ៊ីរ៉ង់មន្ត្រីរូបនោះបានថ្លែងថាយុទ្ធមិនអាចបញ្ជាក់ពីការធ្វើដំណើរនោះបាននៅឡើយនោះទេនៅក្នុងខណៈពេលនេះបើតាមសេចក្តីរាយការណ៍ព័ត៌មានធាក់ទិននឹងការធ្វើដំណើរស្រដៀងគ្នានេះការតាមប្រមិនអោយធ្វើដំណើរដោយអង្គការសហប្រជាជាតិទៅលោកសូលេម៉ានីនៅមានសុពលភាពនៅឡើយដូច្នេះ ប្រធានបានលោកពិតជាត្រូវបានគេបញ្ជាក់ថាលោកពិតជាបានធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីពិតមែននោះវានឹងជាការបំពេញសេចក្តីសម្រេចរបស់ក្រមរិ ক্ষ ាសន្តិសុខរបស់អង្គការសហប្រជាជាតិហើយវានឹងជាការប្រួយបារម្ភដ៏ធ្ងន់ធ្ងរមួយសម្រាប់អាមេរិកនិងសមាជិកក្រមរិ ক্ষ ាសន្តិសុខរបស់អង្គការសហប្រជាជាតិ ទិញនេះទៅដើម្បីសហរដ្ឋអាមេរិកដូណាល់ត្រាំបានថ្លែងថាលោកកម្ពុងជឿរឹះរវាងបេតិកជនចំនួន4នាក់ឲ្យចូលការតំណែងជាទីប្រឹក្សាសន្តិសុខជាតិថ្មីរ ضم ដើម្បីចំនួនតំណែងលោកឧត្តមសេនីយ៍ជូនិវត Michael Flynn ដែលបាននិយាយពីតំណែងនៅសប្តាហ៍នេះដោយសារទៅការរងសម្ពាធបេតិកជនមួយរូបទៀតដែលត្រូវបានគេរំពឹងថានឹងជំនួសលោក Flynn បានដកឈ្មោះរបស់លោកចេញការពីថ្ងៃប្រហោះលោកត្រាំបានលាត្រដាងនៅលើបណ្ដាញសង្គមទ្វីររើកាលពីថ្ងៃសុកថា លោកឧក្ដម្បស្នេហគិតខេឡុកដែលខ្ញុំបានស្គាល់ជាយូរមកហើយនោះពិតជាស័ក្សមជាទីប្រកាសសន្តិសុខជាតិដោយអ្នកទាំង3ផ្សេងទៀតផងដែរលោកបានបានលើកឡើងពីឈ្មោះបេកជនដតីទៀតនោះទេប៉ុន្តែក្រមរដ្ឋមន្ត្រីសេតៈវិមានធ្លាប់បានលើកឡើងថា អតីតប្រធានទីភ្នាក់ងារ CIA លោក David Petraeus ដែលជាឧត្តមសេនីយ៍ផ្កាយ4ចូលនិវត្តន៍មួយរូបនោះគឺស្ថិតក្នុងចំណោមអ្នកដែលធាត់ក្រោមការពិចារណាមន្ត្រីក្រសួងការបរទេសสหរដ្ឋអាមេរិកលោក Rick Tillerson កាលពីថ្ងៃសុក្របានលើកឡើងពីដំណើរការក្នុងការបង្កើតការធ្វើពាណិជ្ជកម្មនិងវិធានយុគដែលយុតិធធាននឹងស្មារតីភាពគ្នាមួយនៅក្នុងកិច្ចប្រជុំលើកដំបូងរបស់លោកជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសជិនលោក Wang Yi នេះបើយោងតាមក្រសួងការបរទេសสหរដ្ឋអាមេរិក នៅក្នុងការតាំងបង្ហាញព័ត៌មានដោយក្រសួងការបរទេសចិនអ្នកទាំងពីរបានប្រមព្រៀងគ្នាក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យសេដ្ឋកិច្ចហិរញ្ញវត្ថុនិងសន្តិសុខតែអ្នកខ្លះបានឃើញថាក្រាន់តែជាពីបសម្ដីចរចាជាងអ្នកទាំងពីរបានជួបគ្នារយៈពេលប្រហែល1ម៉ោងនៅក្រៅកិច្ចប្រជុំរវេងរដ្ឋមន្ត្រីការបរទេសរបស់ក្រមបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចកំពូល G20 នៅក្នុងទីក្រុងប៊ុនប្រទេសអាលម៉ង់លោក Thieleson បានថ្លែងថា រដ្ឋាភិបាលជូពញ៉េនៅពេលដែលលោកចាប់ដៃជាមួយនឹងលោកវ៉ាងស្របពេលដែលលោកសោមអភិទុះដែលលោកឲ្យលោកវ៉ាងរងចាំមន្ត្រីការទូតកម្ពុជារបស់អាមេរិករូបនេះមកដល់យឺតពេលដោយសារតែជំនួបមួយទៀតទៀត្តិនឹងប្រទេសស៊ីរីតទៅទាំងនេះជាប័ណ្ណវិចារណកថាដែលឆ្លប់បញ្ចាំងពីទស្សនៈរដ្ឋភាពអាមេរិកាំងស្រតរដ្ឋអាមេរិកផ្ដាច់ញាតិបង្អាក់ការចេញប្រកាសនឹងបណ្ដាញគ្រប់គ្រងរបស់ពួករដ្ឋអ៊ីស្លាមនៃប្រទេសអ៊ីរ៉ាក់និងដេលូវិន នៅក្នុងការធ្វើឲ្យសម្រាប់គោលដៅនេះកាលពីថ្ងៃទី10ខែមករាឆ្នាំ2017ការិយាល័យត្រួតត្រាធនធានបរទេសនៃกระทรวงហេរ៉ានវត្ថុសហរដ្ឋអាមេរិកហៅថា OFAC បានចាត់តុកបុគ្គល4នាក់ថាជាពួកភេរវជនសកលត្រូវចាត់ទុកជាពិសេសតាមរយៈប័ណ្ណបញ្ជានិតិប្រតិបត្តិលេខ13224 ដែលជោគពួកភេរវកជននិងពួកជនកាំងឡាណាដែលបដិលការគ្រប់គ្រងដល់ពួកភេរវកជនឬសកម្មភាពភេរវកម្មជាតិទីដៅនៃការវាយប្រហារពួកបកុលដែលបានត្រូវទទួលឈ្មោះមានរួមបញ្ចូលពួកសមាជិកនៃក្រុម ISIL មានមូលដ្ឋាននៃក្នុងប្រទេសអេរ៉ាសេរីនិងប្រទេសឥណ្ឌូនេស៊ី ដែលមានតក្កិនជាមួយការឃោសនានិងការជ្រៀតជ្រែកសមាជិករបស់ពួកអៃស៊ីលនិងការគ្រប់គ្រងដល់ប្រភពនេះនៅក្នុងអាស៊ីអាគ្នេយ៍នៅប្រទេសអូសាលីជាលទ្ធផលនៃសកម្មភាពទាំងនេះរបស់កាល័យយឡៃ OFAC ទ្រពសម្បត្តិទាំងអស់និងអត្ថប្រយោជន៍នៃទ្រពសម្បត្តិរបស់ពួកបុគ្គលទាំងនេះដែលស្ថិតនៅក្នុងយុត្តាធិការរបស់សហរដ្ឋអាមេរិកបានត្រូវរាំងខ្ទប់ ហើយពួកពលរដ្ឋអមេរិកាំងបានត្រូវហាមប្រជាទូតទៅមិនអោយរុស្ស៊ីជួយពួកជនចាំងនេះទេជនទី1តែសម្កល់ឈ្មោះគឺនីលคริស្តូហ្វឺប៉ាកាชពីប្រកតបានធ្វើសកម្មភាពអោយពួកអាយសៀលឬក្នុងនាមនៃពួកនេះគាត់បានបំរើការជាអ្នកជ្រើសរើសអូសាលីជន់ខ្ពស់មបំផុតរបស់ពួកអាយសៀលហើយបានលើកទឹកចិត្តជនអាយកេតអាយកេតអោយធ្វើដំណើរ កម្ពុជាពីសេរីនិងប្រតិរ៉ាក់ដើម្បីចូលរួមជាមួយពួកអៃស៊ីលចាប់តាំងពីខែមិថុនាឆ្នាំ2015មកឈ្មោះប្រកាសបានត្រូវស្គាល់អត្តសញ្ញាណជាសាធនៈជាអ្នកជ្រើសរើសជន់ពោះម្ញអ្នករបស់ពួកអៃស៊ីលដែលបានសម្រួលការធ្វើដំណើរដល់ពួកអ្នកត្រូវជ្រើសរើសថ្មីថ្មីបានចេញបង្ហាញខ្លួនតាមវីដេអូជ្រើសរើសរបស់ពួកអៃស៊ីល ហើយបានត្រូវសម្គាល់ឈ្មោះនៅក្នុងបញ្ជីតក្កតំសំខាន់សុខាន់មួយនៃពួកជនដែលបំភពបំផុលពួកយុទ្ធជនបរទេសរបស់ពួកអៃស៊ីលឈ្មោះខាលិតシャルーフជាសមាជិកម្នាក់នៃពួកអៃស៊ីលមានមូលដ្ឋាននៅក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ហើយមានតក្កទៅជាមួយការចែកចាយអេកសាគុសនានិងធ្វើការប្រហារជីវិតក្នុងនាមនៃពួកអៃស៊ីលឈ្មោះបាស្រុំស៊ីយ៉ាមេណូអ៊ុស្ម៉ាន់ ជាមន្ត្រីមេធាវីរបស់ពួកអៃសិលដែលបញ្ជាពួកយុតិធជនអៃសិលស្រមួលការផ្តល់ប្រកាសដល់ទឹកប្រាត់ប័ណ្ណការបស់ពួកអៃសិលនៅក្នុងប្រទេសឥណ្ឌូនេស៊ីជារឿយៗឲ្យបម្រើការជាមួយពួកអៃសិលនិងសម្រពស្រមួលការធ្វើដំណើរនិងកិច្ចមេធាវីសម្រាប់ពួកសមាជិកនៃពួកអៃសិលផងដែរឈ្មោះ Oman Roshman បានត្រូវសម្ពល់ឈ្មោះដោយសាកគាត់បានធ្វើសកម្មភាព អពអាយស៊ីលឬក្នុងនាមនៃពួកអាយស៊ីលនៅក្នុងវិស័យជ្រើសរើសនឹងការផ្សព្វផ្សាយបណ្ដាញខ្សែព័ត៌មានហើយចាប់តាំងពីចុងឆ្នាំ2015មកគាត់បានត្រូវចាត់ទុកថាជាមេដឹកនាំតាមប្រតិណីនៃក្រមអ្នកគមត្រពួកអាយស៊ីលទាំងអស់នៅក្នុងប្រទេសឥណ្ឌូនេស៊ីទោះណាជាគាត់បានជាប់ឃុំឃាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីចាប់តាំងពីខែធ្នូឆ្នាំ2010មកក៏ដោយ តោះបកជំនួសជូនទាំងនេះមានគោលដៅកាត់ផ្តាច់ពួកไอเซอร์ពីប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធអន្តជាតិនិងគណត្រូលដល់ទឹកចិត្តខំប្រឹងប្រែងរបស់ក្រមចម្រុះសកលដើម្បីបងអះហេដ្ឋារចនាសម្ព័ន្ធពីពួកไอเซอร์និងយកជាជំនះលើពួកភេរវកម្មជំននេះផងដែរនៅពេលដែលពួកไอเซอร์ស្វស្្វែងច្រឹះៗពុះពកលនៅទូទាំងពិភពលោករដ្ឋភិបាលសហរដ្ឋអាមេរិកបានតតយកទីតាំងនៃការវិប្រហា នៅពួកជនទាំងឡាយណាដែលជួយឧបត្ថម្ភពួកវាតំណាជនទាំងនេះនៅទីណាក៏ដោយលោកអ្នកទៅតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកអឡូឡនញញគតិមេត្រី ក្នុងក្របខ័ណ្ឌការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីនៃការព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះមានស្រីលក្ខណៈនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលក្ខណៈចាសសូមអរគុណអ្នកស្រីបិចិនដា កាលពីថ្ងៃសុក្រលោកប្រធានាធិបតីสหรัฐអាមេរិកដូណាល់ត្រាំដែលຫຼັງការបដំណែងមិនទាន់បានមួយខែផងនោះរំពឹងថានឹងធ្វើយុទ្ធនាការម្ដងទៀតស្របពេលដែលលោកធ្វើដំណើរទៅកាន់រោងចក្រផលិតយន្តហោះ Boeing នៅក្នុងរដ្ឋ South Carolina ។ លោកពទីមានទៅដីបានថ្លែងនៅក្នុងការប្រមូលផ្តុំជាច្រើននៅឯក្លៀងភ្តុកយុនហោះនៅក្នុងអាកាសយានដ្ឋាននៅពេលដែលលោកធ្វើយុទ្ធនាការនៅទូទាំងប្រទេសកាលពីឆ្នាំមុនការធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុង노 Charleston រដ្ឋ South Carolina បានដឹកលឹកដល់យុទ្ធនាការរបស់លោកលោក Trump តែឈ្នះឆ្នោតច្រើននៅក្នុងរដ្ឋ South Carolina នេះបានប្រាប់បុគ្គលិកក្រុមហ៊ុន Boeing ថាលោកនឹងការពៀការងារនៅក្នុងសហរដ្ឋអាមេរិកដែលអត្ថាធិប្បាយនេះ បាត់ធ្វើឲ្យមានសម្លេងខោគ្រប់ត្រួតយ៉ាងខ្លាំងក្រមរដ្ឋាភិបាលបានថ្លែងថាគណៈកម្មការយុតិធនយុទ្ធនាការរបស់លោក Trump នឹងធ្វើការប្រមូលបដុំគ្នាមួយនៅក្នុងរដ្ឋ Florida នៅថ្ងៃសៅរ៍នេះលោកប្រធាននាយកដីត្រូវបាននិយាយកាថាលោកបានធ្វើឯកសារថាលោកនឹងឈលឈ្មោះបោះឆ្នោតនៅឆ្នាំ2020ម្ដងទៀតនៅថ្ងៃដែលលោកស្បត់ជួកានដំណឹងការ២ខែមុន Hello this is New York calling រិទ្ធាមមានន័យថាសូស្ដីពីទីក្រុង New York គឺជាឃ្លាដែលផ្សាយនៅក្នុងរលកធារកាសរុស្ស៊ីតំបងគេបង្ខោះកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ1947ដែលបេនោះគឺជាបេដែល VOA ផ្សាយទៅកាន់រុស្ស៊ីជាលើកដំបូងការផ្សាយរបស់ VOA គឺជាផ្នែកនៃយុទ្ធនាការខូស្តារបស់អាមេរិកប្រឆាំងនឹងសហភាពសូវៀត តែត្រូវបានគេមើលឃើញថាធ្លាប់ជាការកម្រៀងកំហៃមួយក្រោយสงครามโลกលើកទី2បានបញ្ចប់ទៅកាលពីឆ្នាំ 1945, BOA បានចាប់ដើមឡើងនៅក្នុងអំឡុងពេលสงครามដើម្បីជាវិធីមួយផ្ដោតព័រមៀននិងកូនយោបាយរបស់អាមេរិកទៅកាន់តំបន់ដែលត្រូវបានកម្មកាប់មួយចំនួននោះបានប្រាព្ទទស្សនកិច្ចជនរបស់រុស្ស៊ីថាខ្លួនបង្ហាញពីរូបភាពនៃជីវិតនៅសហរដ្ឋអាមេរិកដល់ប្រិមត្តអ្នកស្ដាប់នៅសហភាពសូវៀតដោយដូចសេវាភាសាដូចតែទៀតផងដែរ BOA សេវា ព្រះសត្រូវសីបង្កើតឡើងដើម្បីប្រັບពីការពត់បនลมៀងអំពីជីវិតនៅក្រៅប្រព័ន្ធប្រតូតសហភាពសូវៀតអររយៈពេលជាង២សប្តាហ៍មកហើយដែលប្រទេសរូម៉ានីបានជ្រួបប្រទេសក្នុងការតវ៉ាធំបំផុតនៅក្នុងអតីតបណ្ដាអឺរ៉ុបខាងកើតបន្ទាប់ពីការដួលរលំនៃរបបកុម្មុយនិស្តនៅក្នុងឆ្នាំ1989មកក្រុមបាតុករតវ៉ាសំខាន់ទៅលើបញ្ហាពុករលួយហើយពួកគេបន្តការតវ៉ានេះ ទោះបីជារដ្ឋាភិបាលបានឆ្លងកាត់ការបោះឆ្នោតលើសេចក្តីទុកចិត្តរួចហើយក៏ដោយក្តីសម្រាប់ប្រទេសលោកខាងលិចពិបាកនេះតបតាងឲ្យការពិបាកសម្រាប់ចិត្តតែមនុស្សម្នាចេញតវ៉ានៅលើដងផ្លូវជាច្រើននៅក្នុងរាជធានីប៊ូការេសដើម្បីលាតត្រដាងពីចំណុចអាក្រក់នៃកិច្ចខិតខំប្រឹងប្រែងប្រជាជននៅក្នុងอำเภอពុករលួយរបស់រដ្ឋាភិបាលដែលទទួលបានការកោតសរសើរពីសํานាក់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុប